ដំណាងចិនមួយរូបមកពីគណៈកម្មការសុខាភិបាលអាមេរិកបានលើកឡើងនៅក្នុងសមាជអង្គការ WHO នៅថ្ងៃអង្គារសប្តាហ៍នេះថាប្រទេសជាសមាជិកទាំងអស់បានដឹងពីលក្ខខណ្ឌសម្រាប់ទៀងផ្ទាត់ការស៊ើបអង្កេតពីប្រភពដើមនៃវីរុសកូរ៉ូណាការពីប៉ុន្មានថ្ងៃមុននេះតែប៉ុណ្ណោះដែលដូចជាគ្មានដំណាភៀបនិងមិនមានការព្រមព្រៀងគ្នាទាល់តែសោះលោក